ឡូឡូបងប្អូនមិត្តភក្តិទាំងអស់នៅតាមបណ្ដាញសង្គម Facebook YouTube online បាទឥឡូវនេះស្មាននេះនៅប្រទេសអូស្ត្រាលីគឺម៉ោង 7:07 ហើយបងប្អូន 6:45 បងប្អូនមើលវាអាកាសធាតុល្អណាស់បងប្អូនណាបាទនេះជនបទបាទជនបទ country side បងប្អូនណាជនបទបាទឥឡូវនេះមក ជនបទហ្នឹងគឺថាព្រលឹមស្មាននេះគឺយើងងងនឹងនឿបងប្អូនណាបាទឥឡូវនេះមកដាក់ này giờ sky si hay nước vai cho nó mất mà lên mà farm lại thứ ca này cả sky phí bằng con đó này này ở cái si mà này ở sạt đặt trên này giờ biết bằng con đó bị ở si mà bị ở si chắc bằng con ở trên này sạt sky xuống trên này khó cả si chứ đó rồi trên này vừa tới vừa biết rồi bị ở si bạn cái chết mon hey come on here mà bạn các thiết mà nó cứ chăng ông ổn không vậy bạn thế như chuẩn bot ba là bị Australia lý khăn đi sai và chuẩn bot mà nó bọc ổn ngược nữa chung như khúc luôn bà này sạch sai các thiết ngắt mà bạn đưa sầm lấy sạch đấy bọc ổn bạn ឬតសំឡេងសัตว์អីហ្នឹងគេថ្ងៃជិតរះហើយបាទម៉ោង 6:45 ឥឡូវចូល 6:50 ហើយបងប្អូនណាព្រឹកថ្ងៃពហុសបាទជួនបាត់បាទពេលឡើងងើបរត់សរសៃយូរទៅណាមួយម៉ោង 2 ម៉ោង អីទៅមកម៉ោង 5 ម៉ោង 6 ខ្ញុំងើបទៅបាទងើបរត់អីតិចតួចបងប្អូនណាម៉ោង 6 ខ្ញុំងើបរត់ទៅបាទនេះទៅមកខាងជួនបាត់ខាងកាទីសាយហ្នឹងមករត់ហាត់ប្រានបាទមកលេង មើលក្បែរគេផ្្វែកហ្វាមគេហ្នឹងបាទស្គាល់គេហ្នឹងហើយយើងចេះតែដាក់សត្វឲ្យស៊ីទៅបាទដាក់ចំណីសត្វស៊ីផងហ្នឹងណាបងប្អូនណាបាទនេះនៅប្រទេសអូស្ត្រាលីមានជំរើសច្រើនណាស់បងប្អូនចង់ធ្វើការហ្វាមក៏បានធ្វើការរោងចក្រក៏បានបងប្អូនចង់រៀនក៏បានហើយតែបងប្អូនមានសញ្ជាតិឬក៏មានភេមនែនបាទមិនខ្វះការងារធ្វើទេបងប្អូនអើយជំរើសយើងបាទបាទ ឯងវល់តិចបាទថតទៅថតឡើងតាមវាបាទទូអ៊ីចចឹងគេចេះហ៎បាទម៉ោះដាក់ឲ្យស៊ីអត់ស៊ីទិញចំណីខុសអត់ស៊ីទេបងប្អូនអើយបាទនេះអានេះអាទូចឹងគេបាទចេះហ៎បាទទូចឹងគេចេះវល់តិចបងប្អូនខ្ញុំថតយឺដើម្បីបងប្អូនមិនច្បាស់នេះវានេះអានេះញីបាទ៣បាទឆ្កែ៣ចេះហ៎បាទ៣មួយទៅដល់កណារទេតិចហ៎ ពងើបវិញបាទណាបងប្អូនណាជួនបាត់នៅប្រទេសអូស្ត្រាលីខាន់ទីសាយបាទពេលលំឡើងរត់ដើរលេងមួយឆ្កែចឹងទៅបងប្អូនណាបាទ in the morning we go with the dog they come here exercise half hour meet with friend my friend is 3 dog បាទនេះវានេះណាមួយទៀតនៅដំណើរនេះបាទតាមយើងរហូតមក come on look បាទដើរទៅហាច់ប្រាណនេះបងប្អូនណានេះ បងប្អូនមើលនៅអមេរថ្ងៃជិតរះបាទអូល្អណាស់បាទដូចពេចចរណៃអញ្ចឹងបាទឃើញរៀបលិចក៏អញ្ចឹងបងប្អូនហ្នឹងបាទនេះនេះស្ងាត់ល្អអូទៀងរ៉ៃនេះបងប្អូនអានោះអូទៅចេញមកបាទទៅងើបពីដេកនេះគេ3នាក់គេទៅងើបពីដេកមានគេពីដេកបាទហ្នឹងគេងើបពីដេកបីនាក់គ្នាគេអាយ៉ាយ៉ាគេបលែងគ្នាអូគេសប្បាយណាស់ជួបគ្នាទៅស្វាគមន៍គ្នាណា ណាកំខំគ្នាវើខ្ញុំឆ្លុះគ្នាវើយើងសិតតែ friend ទេតិចតួចអត់គ្រោះទៅអូខេណាអូខេបលែងគ្នាទេតាមពិតគាត់ខំគ្នាបងប្អូនទៅធ្វើធ្វើខំហ្នឹងតែបលែងគ្នាទេណាដូចពីរនោះអត់ត្រូវគ្នាទេបាទពីរនោះឆ្កែនោះមាន3ពីរនោះសិតត្រូវគ្នាហ្នឹងក៏បលែងគ្នាកំខំគ្នាយេយេយេ friend make friend make friend quick go go តាមពិតបលែងគ្នាទេតាមពិតបលែងហ៎ គេបលែងគ្នាហ្នឹងគេ make fun friend ហ្នឹងគាត់ខ្ញុំឆ្លុះគ្នាស្តុបmy friend my friend you are friend we are friend អត់ទូយអត់ឆ្លុះណាស់នេះបលែងគ្នាបាទនេះបលែងគ្នាបងប្អូនដល់ឆ្លុះគ្នាអត់ខំគ្នាទេបលែងយីបាទនេះគេ3នាក់គ្នាគេហ្នឹងណាបាទបាទគេ friend គេតោះយើងហ្នឹងណាហេ come on come on boy girl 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 boy boy yeah
ំឆ្លោះគ្នាអឺឡើងអញ្ចឹងទៅល្អអឺ3នាក់អញ្ចឹងនឹងមកចេះសិនណាដល់តាមយើងរហូត3នឹងបាទណាជនបទបងប្អូនណាអន្តរជាតិបងប្អូនណាបាទយើងបាយបាយសូមលាបងប្អូនខ្ញុំហាត់ប្រានតិចទៀតបងប្អូនណា